ចាជម្រាបសួររីស្វាគមន៍មកកាន់កម្មវិធីនៅទាំងអស់គ្នាបងប្អូនណាថ្ងៃនេះនឹងខ្ញុំកម្មវិធីនេះគឺមានរូបមន្តថ្មីបង្ហាញបងប្អូនដែលជាការស្នើសុំរបស់បងប្អូនស្រីអ្នកដែលគាត់បានឲ្យនាងខ្ញុំធ្វើការបង្ហាញតកតងទៅនឹងការព្យាបាលមុនខ្នងគាត់ថាគាត់មានមុនខ្នងអញ្ចឹងណាអញ្ចឹងថ្ងៃនេះគឺនាងខ្ញុំប្រាប់ពីវិធីសាស្ត្រនៃការព្យាបាលមុនខ្នងអញ្ចឹងវិធីសាស្ត្រទី1គឺយើងងាយងាយទេគឺអាចយើងរកបាននៅ
គឺយើងប្រើជាមួយអំបិលអំបិលហើយនឹងក្រូចឆ្មាអំបិលនិងក្រូចឆ្មាហ្នឹងគឺយើងត្រូវលាយអំបិលហើយនឹងក្រូចឆ្មាហ្នឹងមិចបញ្ចូលគ្នាកូរឲ្យសព្វហើយយើងយកទៅដុសលើខ្នងរបស់យើង5នាទីឬក៏បើយើងដុសអត់ដល់ទេយើងអាចឲ្យក្មួយឬក៏និយាយទៅអ្នកដែលយើងអាចឲ្យគាត់ជួយដុសខ្នងឲ្យយើងបានគឺឲ្យគាត់ខាត់ឲ្យយើង2នាទី3នាទីទៅដល់5នាទីអញ្ចឹងការធ្វើបែបនឹងជារៀងរាល់ថ្ងៃពេលយើងងូតទឹកណាមុននឹងរៀបពេលដំបូងវារៀងប្របាក់បន្តិចទីសាថាពេលយើងធ្វើទៅវាកាហាយវាល្មោះហើយវាដូចកាត់ខ្នងជិបកាត់ខ្នងកាត់ខ្នងមែនតើគឺមានអារម្មណ៍ថារមាស់ហើយកាហាយហើយដូចវាមានស្អីនៅលើខ្នងអញ្ចឹងណាប៉ុន្តែដែលវិធីនេះដែរគឺវាល្អមែនតើគឺវាពិតជាជួយព្យាបាលមុនខ្នងល្អអញ្ចឹងបាននឹងខ្ញុំបង្ហាញបងប្អូនហើយនឹងទី2គឺបងប្អូនប្រជាមួយនឹងទឹកខ្មេះទឹកខ្មេះពមឬក៏ទឹកខ្មេះផ្លែឈើចាគឺយើងអាចប្រើវាដុសជាមួយសំឡីគឺយើងដុសជារៀងរាល់ថ្ងៃនៅលើខ្នងហ្នឹងយើងអាចមុននឹងដុសហ្នឹងគឺយើងលាយវាជាមួយនឹងអំបិលកោយសាប់ហើយចាំដុសក៏បានយើងដុសអំបិលហើយយើងដាក់ទឹកខ្មេះពមឬទឹកខ្មេះផ្លែឈើនឹងពលើទៀតគឺធ្វើដូចគ្នាទៅដុសវារយៈពេលពី2 3នាទីទៅ5នាទី2នាទី3នាទីទៅ5នាទីចាសម្រាប់រូបមន្តនឹងគឺមានប្រសិទ្ធភាពច្រើនដោយសារតែភាគច្រើនអំបិលគឺវាជួយប្រក្រតីមុនខ្នងខ្លាំងណាស់ហើយសម្រាប់ក្រូចឆ្មាឬក៏ទឹកខ្មេះហ្នឹងគឺវាមានសារធាតុជូរសារធាតុដែលកម្ចាត់មុនណាអញ្ចឹងអ្នកដែលធ្វើច្រើននេះអាចតែគាត់ជោគជ័យដោយប្រវិធីហ្នឹងគឺវាស្រួលស្រួលហើយយូរទៅវាក្រៀមអញ្ចឹងបើសិនជាបងប្អូនអនុវត្តជារៀងរាល់ថ្ងៃយើងនឹងស្រួលណាតែយើងកុំធ្វើនៅពេលព្រឹកនិងពេលថ្ងៃយើងអាចធ្វើនៅពេលយប់ពេលដែលមេឃត្រជាក់ល្ងាចហ្នឹងល្ងាចដុសជារៀងរាល់ថ្ងៃពេលងូតទឹកក៏បានដែរពេលផឹកនឹងពេលយប់ក៏បានដែរអត់អីទេតែកុំឲ្យធ្វើពេលថ្ងៃវាក្តៅចាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាបងប្អូននឹងចុចវីដេអូរបស់យើងខ្ញុំហើយចុចLike Subscribe Channel របស់យើងខ្ញុំម្នាក់មួយតើបើមានចម្ងល់អីបងប្អូនអាច Comment សួរខាងក្រោមបានហើយបើសិនជាយើងចង់ឲ្យខ្ញុំធ្វើពីវីដេអូអីឬក៏បងប្អូនចង់បានឲ្យខ្ញុំធ្វើពីអីអញ្ចឹងបងប្អូនប្រាប់នឹងខ្ញុំហើយនឹងខ្ញុំនឹងធ្វើជូនបើសិនជានឹងខ្ញុំធ្វើបាននឹងខ្ញុំនឹងធ្វើជូនចាតែបើចំណុចណាដែលធ្វើអត់បានទេអញ្ចឹងនឹងខ្ញុំក៏ខិតខំប្រឹងប្រែងស្រាវជ្រាវបន្ថែមដើម្បីបងប្អូនណាចាអរគុណច្រើនជម្រាបលាបាយបាយ